ន say... even... ិងប្រសូតអឺទីទី2ណាបងណាប្រសូតទី3រុក្ខមូលមូលិកៈសោតបងរុក្ខមូលិកៈសោតណាបែដលេ45តំព័រ100 84 model ហ្នឹងសោតទី3រុក្ខមូលិកៈសោតហ្នឹងគឺពិខោលោកសមាទាននៅវត្តនៅអឺ បានគាត់ឈើញាតខ្ញុំណារុក្ខមូលហ្នឹងគឺសំដៅយកគល់ឈើណាมันសំដៅយករឹសឈើទេណាបងគឺសំដៅយកគល់ឈើអញ្ចឹងភិក្ខុអនក្លះលោប្រាថ្នានៅក្នុងគល់ឈើជាវត្តណាក្រមដើមឈើហ្នឹងណាខោអំពីប្រសົດទី1ប្រសົດទី1អរញ្ញិកហ្នឹងអរញ្ញិកសោតហ្នឹងគឺនិយាយពីនៅក្នុងព្រៃ มันតាកតងថានៅគលឈើទេនៅតំបណាក៏បាននៅក្នុងព្រៃណាប៉ុន្តែទីពសុតទី3នេះរុក្ខមូលិកហ្នឹងគឺនៅនៅក្រោមដំឈើនៅនៅក្នុងក្រោមដំឈើយកគលឈើណាមកជាទីអាសនៈរបស់លោកកងនៅទីនោះទៅណាឥឡូវទៅលើការសមាធិណែញាតញោមមានពិធីសមាធិនៅក្នុងគម្ពីរវិសុតធមៈបានសំដែងពញ្ញុលពស្សដាច្រើន តែក៏ទិញខ្ញុំណាត់អាត្មាមិនបានលើកមកពុះស្ដាទេគ្រាន់តែចង់បជាໄຂៗថារុខៈមូលិកៈធំដងនេះគឺលោកសមាធិនដោយការនៅក្នុងជើជាវត្តលោកអត់នៅតាមវត្តអារាមគាត់សាលាវិហិរឬក៏នៅកន្លែងណាផ្សេងទេគឺលោកនៅតែតែក្នុងជើដងឯងណារហូតដល់លោកឈប់សមាធិអញ្ចឹងតើបើលោកសមាធិមួយជីវិតបើលោកនៅក្នុងជីវិតតើបើលោកចង់សមាធិរយៈពេលខ្លី 3k ឬក៏មួយឆ្នាំក៏លូតសមាធិតាមម្លឹងតឹងនឹងក៏មាន5ពូដែរមាន5ពូដូចប្រសពទីមួយអញ្ចឹងណាហើយពៀតថាភិក្ខុហ្នឹងក៏យើងជ្រាបហើយណាភិក្ខុណីក៏ដោយសាមណេរសាមណេរីក៏ដោយសិក្ខមណាក៏ដោយឬក៏បាស័កបាសិកាក៏ដោយណាអាចសមាធិធុដងបានដែរតើផងតែលើកពីភិក្ខុមកជាជាធំនៅក្នុងការទេសនា ចឹងណាបុគ្គលដែលសមាធិនៅនៅកុលឈើច ivot ហ្នឹងក៏បែងជា5នាទីមួយគឺលងងខ្លៅអត់ដឹងអំពីពិធីសមាធិអត់ដឹងអំពីកិច្ចបប្រតិបត្តិនៅក្នុងកុលឈើច ivot ទេណាទី2ជាអ្នកដែលបប្រតិបត្តិដើម្បីប្រាថ្នាច្រើនប្រាថ្នាល្ហមណាត្រូវរៀកគ្រប់សង្កត់ទៅក៏ទៅទៅសមាធិនៅតាមកុលឈើដើម្បីឲ្យគេជ្រះថ្លាដើម្បីឲ្យគេសរសើរដើម្បីគេបុជាចឹងទៅ អ <laughs> ណ <laughs> <this> in ្ដែងមើលល្អទេហើយទី3គឺអ្នកមានចិត្តគួតរាយមាយហើយទី4យល់ឃើញថាព្រះសមាធិសាមពុតឬក៏សាវករបស់ព្រះអង្គហ្នឹងតែកជាសរសើរសរសើរអ្នកដែលសមត្ថិមានវត្តនៅតាមក្រមដំឈើឬក៏កុលឈើហ្នឹងហើយទី5ហ្នឹងគឺអ្នកប្រាថ្នាតិចសណ្ដោះប្រតតដើម្បីលះបង់កិលេសអណ្ដែងបានល្អបងល្អមែនទែនដូច្នេះនៅក្នុង បើសិនទីទីទី3ដល់ហ្នឹងញាតិញោមយើងស្ដាប់ហើយក៏ពិចារណាទៅបើថាជ្រេះឆ្លាក៏អាចទៅបប្រតិបត្តិបានញាតិញោមបើថាជ្រេះឆ្លាក៏អាចសម្មាទានបានណាព្រះចាស់គ្រប់ប្រអងក៏ដូចគ្នាដែរបើថាណាជ្រេះឆ្លាក៏អាចសម្មាទានបានដូចគ្នាដែរព្រោះ ប្រធោរបស់ព្រះសមាសាមពុទ្ធមិនបានណាមិនបានបែងចែកអីទេណាមិនបានបែងចែកណាបពុអីឬក៏បានតិខុសាមណេរមិនបានបានតិខុបកមិនបានអីគឺអត់ទេគឺបានដូចគ្នាទាំងអស់បងនឹងប្រសពទី3ណារុក្ខមូលិកសោតបងប្រសពទី4មានឈ្មោះថា អឺប្រសតី4មានឈ្មោះថាសោសានិកៈសោសានិកៈសោតខ្ញុំខ្ញុំមិនតន់យល់ពាក្យហ្នឹងទេសោសានិកៈហ្នឹងគឺសំដាយប្រេកខ្មោចសោសានិកៈហ្នឹងគឺសំដាយប្រេកខ្មោចខ្ញុំខ្ញុំណាអញ្ចឹងមានន័យថាប្រសតី4នេះណាបើអង្រងសំដាយអំពីភិក្ខុ ព <mí> ោលក្លាសលោកមានសេចក្តីច្រះថ្លាប្រាថ្នានឹងសមាធិនៅសោសានិកៈធុគដងសោសានិកៈនិកាងកៈហ្នឹងខ្ញុំនរអាត្មាប្រើពៀរធុគដងទៅឲ្យស្រួលស្ដាប់ណាសោសានិកាងកៈក៏ដូចជាសោសានិកៈធុគដងយ៉ាងទៅណាយើងស្រួលស្ដាប់ចឹងដែរគឺសមាធិនៅប្រៃខ្មោចជាវត្តណាប្រៃដែលគេចោលខ្មោចទៅណាហ្នឹងអញ ព្រៃស្មោសានព្រៃដែលគេចោសាកសោបនឹងគឺវិខោអនក្លាក៏មិនអធិស្ស្រ័យនៅក្នុងព្រៃខ្មួយដល់អញ្ចឹងទៅញាតញោមសមាធិនៅក្នុងព្រៃខ្មួយដែរហើយរយៈពេលនេះក៏អំឡុងពេលដែលលោកសមាធិនៅព្រៃខ្មួយជីវ័តនឹងឡបមិនអាចទៅនៅទីកន្លែងដតៃណាបានទេគឺលោកត្រដៅទៅនៅនៅកន្លែងហ្នឹង និយាយចឹងតើតើជើអត់មានត្រោចចង្ហាន់ទេរឿងត្រោចចង្ហាន់ត្រោប៉ុន្តែទីកន្លែងដែលលោកត្រូវសំដាក់អាស្រ័យនៅហ្នឹងគឺត្រូវតែនៅក្នុងប្រៃខ្មួយដឹងសមាធិនៅប្រៃខ្មួយជាវត្តហើយបាជិះជា5ពូដោយគ្នាដែរណាវិខោដែលសមាធិនៅប្រៃខ្មួយជាវត្តអត់ណាបាជិះជា5ពូដូចគ្នានៅប្រសតទីមួយអញ្ចឹង ទី1គឺបកគលងងក្លៅមានដឹងពីពិធីសមាធានជាដើមទី2ប្រតិកម្មប្រាថ្នាល្មួកប្រាថ្នាអក្រក់ចង់ឲ្យគេសរសើរចង់ឲ្យគេបូជាដែលបច្ច័យ៤ចង់ឲ្យគេព្រះថ្លាចង់ឲ្យគេគោរពដល់ទៅសមាធានរបស់ខ្មោចជាវត្តហ្នឹងហើយទី3ប្រតិចិត្តរីមេចិត្តវិកលចរិតអីហ្នឹងក៏ឈួតរីមេចិត្តហ្នឹងហើយទី4យល់ឃើញថា ការសមាទានប្រៃខ្មោយជីវ័តហ្នឹងគឺព្រះសមាសាមពុទ្ធឬក៏សាវករបស់ព្រះអង្គតែនៅពលសុសាលហើយនទី5ក៏ជាអ្នកប្រាថ្នាតិចមានសេចក្តីសំដោះអីហោះហែមកដូចដោយគ្នាអញ្ចឹងអញ្ចឹងបុគ្គលពួកទី5ហ្នឹងគឺល្អប្រសើរជាង4ពួកខាងដើមបងហ្នឹងព្រះសោតទី4ណាស់ហើយព្រះសោតទី5មានឈ្មោះថា អពលកាសិកៈណាអពលកាសិកៈសោតបងហើយអពលកាសិកៈសោតហ្នឹងមាននៅយ៉ាងណាញាតញោមអពលហាអពអពលអឺកាសិកៈហ្នឹងគឺលោសមាធិនៅទីវីលនៅទីវីលវាលោះឋានហ្នឹងបើនែថា មិនមែននៅក្នុងគាត់ក្នុងសាលាក្នុងប្រៃហីទេគឺនៅទីវៀលញ្ញមណានៅទីវៀលកលែងវៀលវាឆ្លាស់ឆេងតែម្ដងបងប្អូនគឺសមាទាននៅទីវៀលជាវត្តអណ្ដឹងគឺអពអពោការសិក្ខាងកយៈនេះគឺសមាទានវត្តនៅក្នុងទីវៀលមិនមានប្រៃមិនមានគាត់សាលាវិហិអីទេគឺនៅទីវៀលជាវត្តហើយក៏បែងចែកជា5ពូដោយគ្នាដែរណ៎មិនមិនមិនបន្ថែមទៀតទេហើយនៅប្រសតីទី6 មានឈ្មោះថានេសច្ចិកៈណានេសច្ចិកៈសោតពបេដាក់លេខ45ចំពោះ185នេសច្ចិកៈសោតហ្នឹងនេសច្ចិកៈហ្នឹងមានន័យថាសមាធានការអង្គុយជាវត្តញាត់ញោមណានេសច្ចិកៈហ្នឹងគឺសមាធានការអង្គុយជាវត្ត អត់ដេកអត់ឈោអត់ដើទេហើយនិយាយអញ្ចឹងឆ្ងល់ទៀតហើយចុះបើអត់អត់ដេកអត់ឈោអត់ដើអត់អីអញ្ចឹងគិតមិនបាច់អត់ត្បិនបាត់ឋានទៅតើត្បិនបាត់ឋានធម្មតារੋចចង្ហាន់ឋានធម្មតាប៉ុន្តែលោកអត់អត់ដេកអត់សមាធិអេឫយ៉ាបាត់ដេកទេណាសម្ប័យតែលោកសង្ឃក៏សង្ឃគุยដល់ទៅ ណ៎ជម្រៅមកគឺសមាធិអេរយាបតអង្គួយនឹងជាវត្តអង្គួយរហូតហ្នឹងរយៈពេលបើថាឡូតសមាធិ 3K វាលេងតែទីពេលដែលឡូតទៅស្រង់ទឹកឬក៏ពេលដែលឡូតឆានជាដើមក្រៅពីពេលហ្នឹងគឺឡូតសមាធិកាអង្គួយជាវត្តតែម្ដងណាហ្នឹងប្រសតទី6ហ្នឹងអីក៏មានអឺ5ពូដូចគ្នាអញ្ចឹងអើប្រសតណាប្រសតទី6ហ្នឹងមាន5ពូដូចគ្នាអញ្ចឹងណ៎ ហើយប្រាំពុហ្នឹងក៏មិនអធិប្បាយឲ្យទៀតទេញោមស្ដាប់មកច្រើនច្រើនច្រើនលុះឲ្យបាញ់បាញ់ញោមនៅតាមរៀបរាប់ហ្នឹងហើយប្រសົດទី7មានឈ្មោះថាយថាសੰតិកង្កសੰតិកង្កយថាសន្តិកសੰធតិកប្រយថាសំធតិកសោតណាសោតមួយពុបាកហៅតិចប្រឈ្មោះ យថាសੰថតិកៈសោតបែបដល់លេ45 1185ដែរតើមានអត្តន័យយ៉ាងណាក្នុងប្រសូតទី7ហ្នឹងយថាសੰថតិកៈសោតប្រសូតនេះគឺមានសិក្ដីថាភិក្ខុពួកខ្លះនៅក្នុងសាសនានេះជាអ្នក ສະມາຕຽນໃນក្នុងເສນາສະນະຕາມដែលຈັດឲ្យຊີວັດນະអញ្ຈັງຍະທາສંທະតិកະນັ້ນមានន័យថាຈັດឲ្យໂລກໃນត្រង់ກ ལ་ ນາເສນາສະນະນາປະເທរៈឬកໍແນ່ດ່ານ້ອມបប្រតិបត្តិឲ្យຊິដើមນັ້ນຈັດឲ្យໂລກໃນក្នុងເສນາສະນະນາ យានៈសំណាក់តយឬក៏ធំឬក៏នៅទីស្ងាត់ឬក៏នៅទីកន្លែងមានពិខុដតៃនៅយ៉ាងណាហ្នឹងគឺតាមដែលពិខុចធិរៈចដៅនោះល្អចាត់ចាត់ឲ្យនៅជាវត្តចឹងទៅហ្នឹងអញ្ចឹងការនៅក្នុងសេណាសំណាក់តាមដែលចាត់ឲ្យនៅជីវ័តហ្នឹងគឺបាច់ជ្ជៈ5ពូដូចគ្នាអញ្ចឹងដែរណាចាំខ្ញុំណាបាច់ជ្ជៈ5ពូដូចគ្នាអញ្ចឹងដែរណា ហើយសំខ <inequity keeps coming out> ាន់ហ្នឹងគឺទីអឺទី5ហ្នឹងល្អជាងគេណាគឺជាអ្នកប្រាថ្នាតិចណាជាអ្នកសម្ដោតាមមានតាមបានហើយក៏សមាធិនៅអឺសេនាសនៈតាមដែលប្រតិរាជាដើមចាត់ឲ្យជាវត្តហ្នឹងចឹងទៅបងណានឹងយៈថាសន្តតិកៈសោតហ្នឹងបងជាប្រសូតទី7 អៃប្រសពតិ8អេកាសនិកៈសោតណាអេកាអេកាសនិកៈសោតហ្នឹងជាប្រសពតិ8ហើយមានសេចក្តីថាភិក្ខុដែលលោកសមាធិនៅអេកាសនិកង្កៈហ្នឹងគឺសមាធិការឆានក្នុងអាសណៈមួយជីវត ណ៎មិនសមាធិនឬក៏មានឆានអាសនៈ2 3 4 5ដែរណ៎លោកឆាននៅកលែងណាឧទាហរណ៍ថាលោកឆាននៅក្នុងកតឬក៏លោកឆាននៅក្នុងអឺលោកឆាននៅក្រមដល់មឈើឬក៏លោកឆាននៅកលែងណាមួយដែលលោកកំណត់ថាអាត្មាអញត្រូវតែឆាននៅកលែងនោះរាល់ពេលវេលារាល់ថ្ងៃតែម្ដង นั่นគឺជាធុដងមួយដែលញ៉ាំញ៉ាំណាណាគឺលោកសមាធិាននៅការឆាន់ក្នុងអាសណៈតែមួយជាវត្តនឹងអត់អាចអង្គុយផ្លាស់ប្ដូរថ្ងៃនេះទៅឆាន់ឯនោះកន្លែងនោះថ្ងៃស្អែកទៀតខែខាងស្អែកទៀតទៅឆាន់នៅកន្លែងផ្សេងគឺអត់ទេគឺលោកសមាធិានយកកន្លែងតែមួយសម្រាប់ឆាន់អាសណៈតែមួយសម្រាប់ឆាន់ជាវត្តហើយក៏បែងចែកជា5ពួរដូចគ្នាអញ្ចឹងដែរណា ទីមួយហ្នឹងគឺបកគលងង្លក្លៅមិនចេះពីវិធីសមាធិនជាដើមចឹងទៅទី2ជាអ្នកបប្រតិបត្តិសមាធិនៅក្នុងការឆាន់នៅក្នុងអាសនៈតែមួយកលែងហ្នឹងព្រោះតែការអឺប្រាថ្នាលិមោកចង់ឲ្យគេសរសើរចង់ឲ្យគេបូជាចង់ឲ្យគេនឹងឯងលើកតម្កើងជាដើមចឹងទៅហើយទី3ហ្នឹងព្រោះតែមានចិត្តរីឯមីឈួតឲ្យចឹងទៅទី4ព្រោះតែយល់ឃើញថាព្រះសមាសាមពុទ្ធនិងព្រះសាវៈហ្នឹងតែងនៅសរសើរ ไอទី5ជាអ្នកបัฒនាតិចអានឹងគឺល្អនឹង pandang ទៅកុំអោយវែងបងខែ pandang ទៅហើយប្រសូតទី9មានឈ្មោះថាខលុបច្ឆាផតិកៈសោតបងខលុបច្ឆាផតិកៈសោតប្រែមកថាអឺប្រសូតដែលសំដែងអំពីពិខុសមាទានណា គឺលោកសមាធិមានដោយការហាមផាត់ដែលណមមកខាងក្រៅមានន័យថាពេលដែលលោកឆាន់ហើយគឺលោកអត់ឆាន់ទៀតទេអ្នកណានាំផាត់មកច្រើនបណ្ណាឆ្ងាញ់បណ្ណាអ្នកទៅអ្នកធំអីបណ្ណាក៏ដោយក៏លោកអត់ឆាន់ទៀតដែរហ្នឹងគឺអ្នកកាន់ការហាមផាត់ដែលណមមកខាងក្រៅជីវិតហ្នឹងគឺអញ្ចឹងយល់ខ្ញុំណាណាមានន័យថាលោកឆាន់ហើយគឺចប់ហើយតទៅទៅចង្ហាន់មកក្រោយនឹងឯង ឆ្ងាញ់ប៉ុណ្ណាល្អប៉ុណ្ណាអ្នកមុខអ្នកកានៅមកយណាក៏លោកអត់ឆាន់ដែរអត់មានថាអនុគ្រោះមកស្លាប់ព្រាពីស្លាប់ព្រាឯទេគឺអត់ទេហ្នឹងគឺប្រសូតទី9ហ្នឹងប៉ុអ្ហ៎មានឈ្មោះថាអឺខលូខលុបច្ឆាភតិក0 គឺពិខោសមាទានក្នុងការហាមផាត់ដែលនិមោកខាងក្រោយជីវ័តទីឆានហើយគឺចប់ហើយអញ្ចឹងមាន5ពុដែរមាន5ពុដូចគ្នាជាមួយកុសលទី1ទី2ទី3ទី4ទី5ចឹងហើយចូលដល់ប្រសົດទី10មានឈ្មោះថាបត္តៈបេណ្ឌិកៈសោតបែរដល់លេខ45តំព័រ185ណា បតៈបណ្ឌិកៈហ្នឹងគឺមានន័យថាលោកសមាធិនៅការឆាន់តែក្នុងបាទជីវត្តញោមហ្នឹងគឺជាធុដងមួយដែរណាការឆាន់តែក្នុងបាទជីវត្តហ្នឹងគឺលោកអត់ឆាន់ដាក់ចានឬក៏អត់ឆាន់ដាក់ភិក្ខុអ្នកអីដតៃក្រាំងពីបាទទេចឹងហានបੰនបាទរបស់លោកហ្នឹងគឺលោកប្រើតែឬក៏ឆាន់តែក្នុងបាទទេ ព្រោះលោសមាធិនៃការឆាននៅក្នុងបាតជីវត្តនឹងបើលោកមិនបានសមាធិនៃការឆាននៅក្នុងបាតជីវត្តទេលោកអាចឆានដាក់ភេជ្ជៈអ្នកផ្សេងផ្សេងបានដោយជាខ្ញុំមិនដ ᅡ តថាភេជ្ជៈរាល់ថ្ងៃអីចឹងมันបានសមាធិនៅបត္តពនិកៈធុដងអីទេណាมันបានសមាធិនៃការឆាននៅក្នុងបាតជីវត្តអីទេណាគឺឆានដាក់ភេជ្ជៈធម្មតាអញ្ចឹងទៅ ហើយរឿងចំណុចនេះមានការធ្វើក្លាស់ក៏ទៅតាមប្រពៃណីតានទៅឡប់ណាមានន័យថានៅវត្តក្លាស់ឬនៅស្រុកខ្មែរនៅវត្តក្លាស់គឺអត់ឲ្យភិក្ខុឆាន់នឹងចានទេថាសម័យព្រះក៏ឆាន់តែនៅក្នុងបាតដែរតាមពិតមិនមែនអញ្ចឹងទេសម័យព្រះណាឆាន់នៅក្នុងបាតណាលោកនិយាយនឹងដោយលោកក៏តិនព្រះត្រាស់ដឹង ព្រះអង្គពុម្ពជុននៅអ៊ីចឹងណ៎ខ្ញុំណ៎ព្រោះពាក្យថាឆាន់តែក្នុងបាទលុះត្រាតែលោកសមាធិនៅទុដំណ៎ដោយប្រពៃណីរបស់ព្រះសមាសាមពុទ្ធព្រះអង្គចរណិឆាននៅក្នុងបាទដោយសារតែព្រះអង្គអនុគ្រោះដល់ដល់ពុទ្ធបរិស័ទណ៎ព្រះអង្គចរណិឆាននៅក្នុងបាទប៉ុន្តែពិខុសសំដីដតីដតីក៏មិនប្រកាសថាឆាន់តែនៅក្នុងបាទអីណ៎ព្រោះ លោត្រាតែលោកសមាធិនទុដងតើបអាចឆាន់នៅក្នុងបាតនៅវត្តខ្លះឲ្យលោកឆាន់តែក្នុងបាតទាំងទៅមកហូបអាហារដាក់ពីបីមុលេទេទៅអងខ្លះលួតចេះឆាន់បងអត់ចេះឆាន់អញ្ចឹងទៅលោកចិត្តរស់នៅទៅទាំងការសុខបាយចិត្តក៏មានដែរអាហ្នឹងបើសមាធិនអាហ្នឹងទៅឆាន់តែនៅក្នុងបាតឆាន់ក្រៅពិបាកគឺដាច់ទុដងនឹងហើយ អត់យោទាហរណ៍ខ្ញុំណានអាត្មាភិបសមាធិនៅបតៈបណ្ឌិកៈបណ្ឌិកាអញ្ចឹងគឺសមាធិនៅការឆាន់បាយនៅក្នុងបាត្យវត្តគាត់ថាសមាធិអបានដល់កន្លះខែឬក៏មួយឆ្នាំអញ្ចឹងទៅណាអញ្ចឹងកំឡុងពេលដែលសមាធិនឹងអំឡុងពេលដែលសមាធិរយៈពេល3ខែឬក៏មួយឆ្នាំហ្នឹងណាបើសិនជាថ្ងៃណាមួយអាត្មាភិបអត់ឆាន់បាយនៅក្នុងបាតទេបែរជាឆាន់ដាក់ភិក្ខុអ្នកផ្សេងដាក់ចានឬក៏ដាក់ឆ្នាំងអីផ្សេង អញ្ចឹងមានគេថាដាច់ទូដងហ្នឹងហើយណាដាច់បត្តបណ្ឌិកាហ្នឹងហើយបងហ្នឹងបានបានត្រាំត្រូវនៅក្នុងធរហ្នឹងតែបើថាมันបានសមាធិអនសោះអោយគ្នាឆាន់នៅក្នុងបាតអាហ្នឹងវាមិនមិនចេះរឿងត្រូវទេណាតែបើលោកចង់ឆាន់អាហ្នឹងអត់ទាស់ហើយទេតែគំអោយតយើងហ្នឹងបញ្ញត្តិថាត្រូវតែឆាន់អញ្ចឹងអាហ្នឹងវាអត់ត្រូវអត់ត្រូវអញ្ចឹងប្រសតទី10នេះក៏មាន បុគ្គល5ពួកដូចគ្នាដែរត្រូវប្រតិបត្តិនឹងណាពួកទី1ហ្នឹងគឺលងងងคล้ายមកចេះពិធីសមាធិញ្ញាដើមពួកទី2ប្រតិបត្តិប្រតិការបថ្នាលិមួកណាឆានបាយតែក្នុងបាតចង់ឲ្យគេសរសើរចង់ឲ្យគេនឹងឯងជ្រះថ្លាចង់ឲ្យគេលើកតម្កើងអីចឹងអាហ្នឹងគេហៅថាប្រថ្នាលិមួកចម្រើននៃកិលេសហ្នឹងហើយទី3ក៏ជាបុគ្គលដែលឈួតរិះមេចិត្តចឹងទៅទី4ក៏ដល់យល់ឃើញថាពុព្ភត ជាដើមប្រអងត្រង់សរសើរហើយក៏សមាទានទៅហើយពួកទី5នោះល្អហ្នឹងហើយជាអ្នកដែលប្រាថ្នាតិចอาศัยនៅសេចក្តីសន្តោอาศัยសេចក្តីដោះខាត់កិលេសอาศัยសេចក្តីស្ងប់ស្ងាត់อาศัยសេចក្តីត្រូវការដោយសេចក្តីប្រតិបត្តិល្អហើយក៏ព្យាយាមដើម្បីប្រតិបត្តិដើម្បីលះបង់ទៅកិលេសនឹងឯងក្នុងខ្នងប្រសុតទី10ហ្នឹងខ្ញុំណែនាំអាត្មាភិពិនយល ស uh, ង um, uh, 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 <coughs> uh, um, so ្ខ uh, uh, េបខ្លីខ្លីបណ្ដងក្នុងអរញ្ញវៈទី4ណាបងមាន10ប្រសូតហ្នឹងប្រសូតទី1គឺអរញ្ញកៈសោតទី2ប៉ាំងសុគលិកៈសោតទី3រុក្ខមូលិកៈសោតទី4សោសានិកៈសោតទី5 អផលកាសិកសោទី6នៃសច្ចិកសោទី7យថាសੰថតិកសោទី8អេកាសនិកសោតទី9ខលោកបច្ឆាផតិកសោទី10បតតពណ្ឌិកៈបណ្ឌិកកសោតបាទដល់លេខ45នេះចាប់ពីទំព័រ183ដល់ទំព័រ100 បង187បងនេះចប់อ่าចប់អរញ្ញអរញ្ញវៈទី4ប៉ុណ្ណឹងបង